ះកែវនឹងដងខ្លួនបដិមាព្រះហរិហរៈភ្នំដាគឺត្រូវបានធ្វើពិធីតបភ្ជាប់ឡើងវិញការពិព្រឹកមិញនៅឯសារមន្ទីរជាតិបាទក្រោយពីព្រះកែវនឹងដងខ្លួនបដិមាអង្គនេះគឺបានបែកព្រាត់ប្រាស់គ្នាអររយៈពេល130ឆ្នាំអាដាមបណ្ឌិតសភាចាសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីតំណាងដល់ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានអញ្ជើញជាអធិបតីនៅក្នុងពិធីនោះគឺបានមានប្រសាសន៍ថាការតបភ្ជាប់ឡើងវិញនេះគឺប្រៀបបានទៅនឹងការផ្ដល់ជីវិតជាថ្មីឡើងវិញដល់ព្រះហរិហរៈដែលបើតាមជំនឿរបស់ខ្មែរយើងនេះគឺជានិមិត្តរូបដ៏ល្អប្រពៃនៃការជួបជុំការរួបរួមភាពចម្រុងចម្រើនភាពសុខដុមរមនានិងភាពរឹងមាំនៃប្រលឹងជាតិខ្មែរផងដែរជាងនេះទៅទៀតនេះក៏ជាប្រធនោដ៏ល្អបាទសម្រាប់ឆ្នាំថ្មីឆ្នាំ2016ដែលទើបនឹងចាប់ផ្ដើមនៅក្នុងការនាំមកនៅវិបលភាពនិងសមិទ្ធផលថ្មីថ្មីថែមទៀតសម្រាប់ប្រជាជាតិកម្ពុជាបន្ថែមលើសមិទ្ធផលធំធំនានាដែលរដ្ឋាភិបាលសម្រេចបាននាឆ្នាំកន្លងទៅអាដាមបណ្ឌិតសភាចារសុកអានក៏បានបន្តទៀតថាកាលពីឆ្នាំ2014កន្លងទៅកម្ពុជាបានទទួលជោគជ័យជាច្រើននៅក្នុងវិស័យបេតិកភណ្ឌវប្បធម៌ដូចជាការវិលត្រឡប់មកកាន់មាតុភូមិវិញនៅបដិមាដ៏ធំនៃដៃគូប្រយុទ្ធគ្នាគឺទុរយោធនិងភឹមរួមជាមួយនឹងពលរាមដោយសារកិច្ចខិតខំប្រឹងប្រែងប្រកបដោយឆន្ទៈយ៉ាងមោះមុតរបស់រដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងដែលមានការចូលរួមសហការពីរដ្ឋាភិបាលស្រុកអាមេរិកអង្គការ UNESCO សាលាបារាំងចុងបូព៌ានិងអ្នកជំនាញដទៃទៀតជាច្រើនអ្នកជាងនេះទៅទៀតកាលពីឆ្នាំ2013ក៏មានព្រឹត្តិការណ៍ដ៏សំខាន់មួយដែលត្រូវបានអ្នកសង្កេតការមួយចំនួនចាត់ទុកថាជារបត់ថ្មីមួយប្រកបដោយក្តីសង្ឃឹមខ្ពស់នៃការអនុវត្តក្រមសីលធម៌វិជ្ជាជីវៈនៃអង្គការក្រមប្រឹក្សាអន្តរជាតិសារមន្ទីរឬក៏ភាសាអង់គ្លេស International Council of Museums នោះគឺជាការប្រគល់ជូនរដ្ឋាភិបាលនៅបដិមាសហទេពនិងនគរដែលជាទេវរូបពីរអង្គនៅក្នុងចំណោមបងប្អូនបានដរដោយសុចន្ទៈរបស់សារមន្ទីរ Metropolitan of Art នៃទីក្រុង New York សហរដ្ឋអាមេរិកនៅក្នុងឱកាសនៃសម័យប្រជុំលើកទី37នៃគណៈកម្មាធិការបេតិកភណ្ឌពិភពលោកនៅរាជធានីភ្នំពេញសូមបញ្ជាក់ផងថានៅក្នុងពិធីការពិព្រឹកមិញនេះក៏មានការប្រគល់វិញ្ញាបនបត្រទទួលស្គាល់ការបញ្ចូលលបែងទាញព្រ័ត្រដាក់ក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិដោយតំណាងអង្គការ UNESCO នៅកម្ពុជាផងដែរដែលលបែងទាញព្រ័ត្រនេះត្រូវបានប្រទេសចំនួន4រួមមានកម្ពុជាសាធារណរដ្ឋកូរ៉េវៀតណាមនិងហ្វីលីពីនបានសហការគ្នារៀបចំជាឯកសារដាក់ស្នើឲ្យមានការចុះបញ្ជីទៅក្នុងបញ្ជីបេតិកភណ្ឌអរូបីនៃមនុស្សជាតិតាំងតាំងពីឆ្នាំ2013ហើយក៏ត្រូវបានគណៈកម្មការអន្តររដ្ឋាភិបាលនៃអង្គការ UNESCO សម្រាប់ចុះបញ្ជីកាលពីថ្ងៃទី2ខែធ្នូឆ្នាំ2015កន្លងទៅថ្មីៗនេះនៅឯប្រទេសណាមីប៊ី